ទាំងអស់គ្នាណាតតជាមួយនឹងប្រភេទអំពីស្តង់ដាប្រើ4តាក់ក75 2គ្រាប់អេគុយ2សាឡូមកតាក់កន្លះឬក៏2តាក់បានមួយគូទៀតបងប្អូនតម្លៃ70ចុះសល់49បងប្អូនចាំទូទាត់លុយជាមួយនឹងវរៈបន្ថែមផ្ទាល់ពេលអីវ៉ាន់ទៅដល់ដៃបងប្អូនបងប្អូនយើងទាំងអស់គ្នាតតជាមួយនឹងបងប្អូនថ្ងៃនេះយើងបាន4បងដែរបងប្អូនជាមួយនឹងប្រភេទអំភ្លីឬការ៉ាអូខេលក្ខណៈគ្រួសារខ្នាត15 35បងប្អូនយើងទាំងអស់គ្នាតតជាមួយនឹងប្រភេទអំភ្លីនេះខ្នាត14.5ឬក៏15 35បងប្អូនយើងទាំងអស់គ្នាតតជាមួយនឹងប្រភេទអំភ្លីហ្នឹងបងប្អូនណាហើយសម្រាប់ប្រភេទអំភ្លីនេះបងប្អូនអាចមើលផ្នែកខាងក្រៅវាបានដោយសារឥឡូវមាន promotion ពិសេសប្រភេទអីវ៉ាន់ស្តុកស្រាប់សម្រាប់បងប្អូនដែលមានតម្រូវការជាមួយនឹងប្រភេទអំភ្លីការ៉ាអូខេលក្ខណៈគ្រួសារប្រភេទលេងឧបល4តាក់ដប់បងប្អូនយើងទាំងអស់គ្នាណាតតជាមួយនឹងប្រភេទអំភ្លីស្តង់ដាប្រើ4តាក់ក75 2គ្រាប់អេគុយ2សាឡូមកតាក់កន្លះឬក៏2តាក់បានមួយគូទៀតបងប្អូនយើងទាំងអស់គ្នាតតជាមួយនឹងប្រភេទអំភ្លីនេះហើយទីទូទៅភ្ញៀវដែលគាត់យកទៅគាត់តែនៅឆាតសួរខ្ញុំថាបងប្រភេទនេះចេញពីច្រកហើយតែគាត់ឆ្ងល់នេះបងប្អូនណានេះកន្លែងច្រកហើយនេះកន្លែងច្រកហ្នឹងច្រកអីគេបងប្អូនណាOK បងប្អូនឥឡូវថ្ងៃនេះខ្ញុំស្រាយចម្ងល់កន្លែងហ្នឹងបងប្អូនតតជាមួយនឹងប្រភេទនេះបងប្អូនណាសម្រាប់ច្រកកន្លែងនេះគឺច្រកច្រកសម្រាប់បងប្អូនពពាក់ជាមួយនឹងកង្ហារបងប្អូនណាឥឡូវខ្ញុំសូមកាត់វីដេអូមួយផ្លេតនេះបងប្អូនតតជាមួយនឹងប្រភេទនេះកាលនេះបើសិនជាបងប្អូនមានកង្ហារ12វ៉ុលអញ្ចឹងបងប្អូនណាមានកង្ហារ12វ៉ុលគឺបងប្អូនអាចបញ្ជាក់សម្រាប់ជំនួយในការបក់ប្រទេសត្រជាក់វាឲ្យកាន់តែត្រជាក់កាលនេះបងប្អូនប្រើយូរម៉ោងវាមិនងាយក្តៅអាយុកាលប្រើរបស់វាកាន់តែបានយូរអញ្ចឹងបងប្អូនយើងទាំងអស់គ្នាតតជាមួយនឹងកន្លែងហ្នឹងបងប្អូនណានេះគឺសម្រាប់បងប្អូនពពាក់ជាមួយនឹងកង្ហារ12វ៉ុលគឺបងប្អូនបើភ្លើងចូលទៅគឺកង្ហារហ្នឹងគឺនឹងវិលស្វ័យប្រវត្តិតែម្ដងបងប្អូនតតជាមួយនឹងប្រភេទអំភ្លីនេះបងប្អូនណាតែបងប្អូនសម្រាប់ប្រភេទអីវ៉ាន់នេះមាន promotion បងប្អូនណាតម្លៃ70ចុះសល់49បងប្អូនចាំទូទាត់លុយជាមួយនឹងវរៈបន្ថែមផ្ទាល់ពេលអីវ៉ាន់ទៅដល់ដៃបងប្អូនបងប្អូនយើងទាំងអស់គ្នាតតជាមួយនឹងប្រភេទអំភ្លីនេះជាប្រភេទអំភ្លីការ៉ាអូខេលក្ខណៈគ្រួសារប្រើដុំភ្លើងបងប្អូនយើងទាំងអស់គ្នាណាស្អាតខ្លាំង។